ភ្ញាក់ផ្អើលខ្លាំងឃ្លាយវីដេអូប៉ែនភ័ក្រសុធិរិទ្ធនិងអុកញ៉ាអៀនសមីបានស្និទ្ធស្នាលនឹងគ្នាខ្លាំងសង្ស័យថាមានទំនាក់ទំនងស្នេហាបែបលួចលាក់បងប្អូនជាទីគោរពរាប់អានអុកញ៉ាអៀនសមីដែលនៅក្នុងពេលថ្មីថ្មីនេះក្រោយពេលដែលប្រកាសខ្លួនថាខ្លាយជាស្ត្រីមេម៉ាយឥឡូវនេះធ្វើឲ្យមហាជនកាន់តែចាប់អារម្មណ៍ខ្លាំងដោយស្រាប់តែស្ងាត់ស្ងាត់ឃ្លាយអុកញ៉ារូបនេះមានទំនាក់ទំនងយ៉ាងស្អិតរមួតដូចជាស្គរនិងស្រមោចជាមួយនឹងតារាសម្ដែងប្រុសម្នាក់ហាក់បីដូចជាកំពុងតែមានស្ថានភាពជាគូស្នេហ៍នឹងគ្នាយ៉ាងណាមិញរហូតមកទល់នឹងពេលបច្ចុប្បន្ននេះបងប្អូនដឹងហើយថាមេម៉ាយឡើងថ្លៃតែងតែជ្រើសរើសយកកំឡោះណាសង្ហាសង្ហានិងស្អាតស្អាតមានដើមទ្រូងនិងក៏ដូចជាក្បាលពោះស៊ីកផេកយកមកធ្វើជាស្វាមីជាពិសេសអ្នកមេម៉ាយអនឡាញតែម្ដងដែលនៅក្នុងបណ្ដាញទំនាក់ទំនងសង្គមកើតឡើងជារឿយៗរហូតមកទល់នឹងពេលបច្ចុប្បន្ននេះដោយសារតែអ្នកមេម៉ាយអនឡាញគាត់សម្បូរទ្រព្យនិងលុយចាយហូរហៀរមានងារជាអុកញ៉ាជំទាវកាន់លុយវ៉ាលៀនដុល្លារនរណាដែលមិនត្រូវការកំឡោះកំឡោះជាច្រើនតែងតែប្រាថ្នាពីព្រោះថានៅពេលដែលការហើយខ្លាយទៅជាអ្នកមានមួយរំពេចនៅក្នុងនោះផងដែរលឿនជាងត្រូវប៉ាន់ដីទៅទៀតបើសិនជាត្រូវប៉ាន់ដីយើងត្រូវការរកភ្ញៀវដែលល្អល្អដើម្បីយកមកដាក់ដីយើងឬក៏ល្អល្អនៅក្នុងតម្លៃដែលយើងបានត្រូវហើយតម្រាំនឹងត្រូវរាប់ឆ្នាំប៉ុន្តែបើត្រូវប៉ាន់ស្នេហាវិញគេមើលឃើញថាតែមួយរយៈពេលខ្លីតែប៉ុណ្ណោះនឹងឡើងជាអ្នកមានអង្គរៈឆ្វេងស្ដាំឆ្វេងឆ្វាងនឹងមានលុយចាយហូរហៀរនឹងទ្រព្យសម្បត្តិហូរហៀរមានទាំងរថយន្តតូចធំនិងទ្រនំខ្ពង់ខ្ពស់ថែមទៀតផងយ៉ាងណាមិញទៅបណ្ដាលឲ្យកំឡោះកំឡោះជាច្រើនឥឡូវស្ទើរតែតម្រង់ជួរគ្នាចាំទទួលយកអ្នកមេម៉ាយគ្រប់រូបដែលមានទ្រព្យសម្បត្តិស្ដុកស្ដម្ភជាពិសេសអ្នកមេម៉ាយលក់អនឡាញតែម្ដងមិនថាតែកូន1កូន2កូន3កូន10ក៏គាត់យកបានដែរសកម្មភាពបែបនេះបង្ហាញសរបញ្ជាក់ឲ្យឃើញថាអ្នកនិយមតាមដានបណ្ដាញសង្គម TikTok ផ្ទុះនៅការចាប់អារម្មណ៍យ៉ាងខ្លាំងជាមួយនឹងវីដេអូជាច្រើនបង្ហាញសកម្មភាពស្និទ្ធស្នាលនិងរវាងតារាប្រុសខ្ពស់សង្ហាប៉ែនភ័ក្រសុធិរិទ្ធនិងអុកញ៉ាអៀនសមីដែលជាអ្នកមេម៉ាយកូនធំនឹងវីដេអូនីមួយនីមួយនោះគឺមានការចែករំលែកប្រងព្រៀននឹងបានដាក់ការសង្ស័យពីមហាជនទំនាក់ទំនងរបស់អ្នកទាំងពីរថែមទៀតផងអាចជាទំនាក់ទំនងស្នេហាសកម្មភាពបែបនេះបានធ្វើឲ្យម្នាក់ៗចាប់អារម្មណ៍យ៉ាងខ្លាំងនៅក្នុងនោះវីដេអូបានបង្ហោះលើបណ្ដាញសង្គម TikTok គេអង្កេតឃើញលោកប៉ែនភ័ក្រសុធិរិទ្ធនិងអុកញ៉ាអៀនសមីបង្ហាញភាពស្និទ្ធស្នាលដូចជាអោបកៀកកចាប់ដៃគ្នាយ៉ាងខ្លាំងមើលទៅខ្មើបណាស់ដែលប្រៀបបានដូចជាគូស្នេហ៍ថ្មងថ្មីខុសពីការរួមការងារនឹងគ្នាដោយដើរលេងស្ងាត់ស្ងាត់តែពីរនាក់នៅក្នុងពេលដែលអ្នកកំពុងតែធ្វើដំណើរកំសាន្តនៅលើទឹកដីអង្គរនៃខេត្តសៀមរាបយ៉ាងណាមិញគណៈមហាជនកំពុងតែមានការសង្ស័យកាលពីថ្ងៃទី12ខែសីហាឆ្នាំ2024កន្លងទៅនេះគណៈនៃ TikTok របស់អុកញ៉ាអៀនសមីបានបង្ហាញនិងបង្ហោះនូវរូបភាពមួយជាមួយនឹងលោកប៉ែនភ័ក្រសុធិរិទ្ធយ៉ាងបើកចំហរដ្ឋតែធ្វើឲ្យគេកាន់តែច្បាស់នៅក្នុងចិត្តពីទំនាក់ទំនងរបស់អ្នកទាំងពីរជាមួយនឹងការបង្ហោះរូបភាពនោះដោយអុកញ៉ាអៀនសមីបានភ្ជាប់ជាមួយនឹងសារមួយឃ្លារៀបរាប់ទៀតថាគាត់ថាចាំដល់ថ្ងៃចាំបង្ហាញតែប្អូនប្អូនគេនឹងទ្រាំមិនបានគេផុសគ្រប់គ្រប់គ្នាអីអញ្ចឹងផុសហ្មងទៅយ៉ាងណាមិញ
ខាងស្រីចាស់តិចហើយណានេះគឺជាការលើកឡើងរបស់អុកញ៉ាអៀនសមីពាក់ព័ន្ធជាមួយនឹងរឿងនេះយើងអាចច្បាស់ហើយថានឹងជាអ្វីនឹងគ្នានោះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like